ខ្លាំងមែនតើអរគុណអ្នកការស្វាគមន៍និងស្នាមញញឹមដោយដល់សុខស្អាតទាំងអស់គ្នាអត់ឲ្យបងតាណាអត់ចង់រួមទេអូខេរីរាយជុំសភាឡើងបន្តទៀតណា